បាទជំរាបសួរបងប្អូនទាំងអស់គ្នាដែលស្នេហាវិស័យកីឡាបាល់ទះក្រៅផ្លូវការទាំងអស់គ្នាផងដែរនឹងថ្ងៃនេះខ្ញុំមានការអធិប្បាយ highlight គូចំនួន4ស្មើរវាង Smart Word ប៉ះជាមួយនឹង Smart Dan ដែលខាង Smart Dan មាន Smart លឹបមាន Smart កង់ Pro ថងដៃប៉ាសេមួយដែលខាង Smart Word មានដូចជា Smart Word Smart ចិត្តនិង Pro ពុតដៃប៉ាសេជាមួយនឹងដមីមួយបាទហើយឥឡូវបងប្អូនទៅតាមដានទស្សនាវីដេអូ highlight ទាំងអស់គ្នាខ្លីៗសម្រាប់បងប្អូនដែលថ្មីៗកុំភ្លេចជួយ follow page និង subscribe ឆានែល YouTube ខ្ញុំបាទសុផាតនេះមួយផងដែលអ្នកនេះអាចវាយឈ្មោះថាតារាងបាល់ទះសុផាតទៅនឹងឃើញហើយឥឡូវសេវាចេញពីស្មាត់កុង C1 បាត់ទៅហើយដមីគាត់ថាទៅបាល់ចេញឥឡូវគាត់លែងទៅបាល់អុកពីក្រោយខ្នងតែម្ដងបាទឥឡូវសេវាបន្តពីខាងស្មាត់ដែនដែលស្មាត់កុងជាអ្នករ៉ាប់រងសេវាកីឡាករជើងចាស់ឥឡូវចូលថ្នាក់ចង់មកវេលើកទៀបក្រោយឲ្យ Smart Word Smart Word តម្លាក់លើបាំងកងយកបានលើកទៅខាងណាខាងណីលើកឲ្យ Smart ដែន Smart ដែនជះទូលបាំងបុកជាមួយនឹង Smart Word មួយបាត់ទៅហើយបាទជះទូលបាំងមួយបាត់ទៅហើយបាទឥឡូវសេវាបន្តទៅខាង Smart ដែនដដែលដែល Smart ដែន100នេះសុំ3គ្រាប់ហើយទៅខាងណាខាងណីត្រៀមត្រៀមចូលកញ្ញាំស្ដាំស្ដាំលើកឲ្យស្មាត់ស្ដាំស្មាត់ស្ដាំផ្ទះមួយចូលកញ្ញាំអត់នៅទេផ្ទះស្រាលស្រាលបច្ចេកទេសបាំងពីរតែនឹងនៅណានៅនៃទេផ្ទះស្រាលស្រាលបច្ចេកទេសឥឡូវសេវាដូរមកខាង Smart Word ដែល Smart Word ដៃប៉ាសេជាអ្នកតលើកអ្នកវាយសេវាឥឡូវកង់វាយទាញខ្សែត្រង់មួយ Smart Word គាត់ឃើញឆ្ងាយអត់បាំងគាត់លែងចោលទាញខ្សែត្រង់មួយតែម្ដងបាទឥឡូវសេវាដូរបានទៅខាង Smart ដែនឥឡូវត្រៀមចូលថ្នាក់ដមីចង់មកវេខួសស្មាត់ដែនផ្ទះតម្លាក់មួយអត់ដល់ដមីទេបាទឈោងយកបាល់ចាក់អន្ទង់តែអត់បានទេបាទគាត់ចំណាយចាក់អន្ទង់មួយតែស្ដាយណាស់អត់បានឥឡូវសេវាបន្តចូលថ្នាក់ដមីទៀតលើកទៀបក្រោយជះទូលបាំងដែនយកបានទៀតលើកទៅខាងណាខាងណីលើកទៅខាងណាដែនអុកមួយយោអូយអុកមួយតែម្ដងបាទ amazing បែកជើងប្រូពុតតែម្ដងបាទឥឡូវសេវាបន្តទៅខាង Smart ដែនបន្តទៀតហើយ100នេះស៊ីចុង3 4គ្រាប់ម៉ូវេបានទៅហើយដមីម៉ូវេ8ដូលីងធ្វើការដូលីងបានទៅខាង Smart ដែនតែម្ដងបាទធ្វើការដូលីងរៀងក្មេងៗនេះកីឡាករ Smart លឹបបាទកំពុងតែឡើងតម្រង់ហើយទាំងពីរនាក់នេះ